អេមើលអីគេខ្ញុំឈប់រកស៊ីអាហ្នឹងហើយខ្ញុំឈប់ហើយបាត់ខ្ញុំមកខ្ញុំមកដើរសាក់ថ្មចល័តនេះ អត់ទេ អត់ទេអត់មានទេ ប៉ាន់មួយតាខ្ញុំជួល ជួលអីគេ នេះ ឥឡូវបើនិយាយមករវាងត្រីខឲ្យត្រីសមុនបើយកមួយណា បងអត់ចង់សម្រេចចិត្តទេប៉ុន្តែពេលដែលបងសម្រេចចិត្តណាបងមិននៅស៊ីត្រីខទៀតទេអត់ស៊ីត្រីសមុនហ្នឹងហើយតោះ អើយថ្ងៃនេះទៅជួបពួកម៉ាក់ឲ្យពួកម៉ាក់ជូនទៅជួបសង្សារហើយវាមកយកឯងដល់ណាវិញឲ្យឯងដើរចង់100គីឡូ ម៉ែថ្ងៃផ្ទះអីផ្ទះមិនហង អូយអត់ឃើញមុខគ្នាចុះឡើងដូចអង្គក់នេះបើមកឲ្យផ្ទះហ្នឹងមកចូល ដាក់ដាក់តិចទៀតមកចូល នេះនេះ មក ដាក់ ទៅចូលទេ ក្រាស់ជាងស្បែកកពើទៀតនេះគេថាគ្នាខំរងថ្ងៃណាដើម្បីអីអត់គឺដើម្បីសង្សារគ្នាព្រោះអីណាសង្សារគ្នាសង្ហាណាឲ្យគាត់ស្រឡាញ់គ្នាខ្លាំងណាអញ្ចឹងគ្នាចេះថែទៅយល់អត់មិនដូចអ្នកខ្លះទេថែផងអប់លេផងអីផងនេះគ្មានអាណាយក ឯងថាអ្នកខ្លះហ្នឹងណាគេ ចេះថាទៅនៅចិត្តចិត្តណាណាមានខ្លួនយក តែអញអត់មានអ្នកយកមែនអញមានតែសង្សារអញហ៎ ទៅតែឯងឃើញមហាញណាផង ចាំមើលមើលអញយកមកឲ្យឯងមើលមើល អឺគ្នាផ្លេចណាតែបងប្អូនគ្នាមកលេងហ៎មើល បើបងប្អូនឯងមកលេងឲ្យគាត់នៅលេងផ្ទះឯងសិនហ៎ អឺអញយល់លេអី ជួបអញមិញ អត់យល់ទេអីបងប្អូនមកលេងណាអត់ស្រីដូចគ្នាហ្នឹងអត់ស្រីដូចគ្នាធ្វើអត់យល់អីណា ហើយម៉េច អូយហើយបងប្អូនមកលេងអត់យល់ទេអីមកខែហ្នឹងស្រីដូចគ្នាសោះធ្វើអត់យល់អីណា ថ្ងៃមកមកខែស្អីគេថ្ងៃស្រីមានកុយហ្នឹងថ្ងៃមកខែ អឺអញភ្លេចចាំញ៉ាំអញរៀកយ៉ាងហ៎ អើរៀកហ្នឹងហើយ ខ្ជិលខ្វល់រៀករៀក ឯងមិញហ្នឹងនេះថាអញអត់សង្សារចាំមើលអញទៅយកសង្សារឯងឃើញ យកមកយកមក អើចាប់ភ្លឺភ្នែកចាំមើល ចាំតែមើលតា អើចាំអញហ្នឹងសិនណា ខ្លះបានតែអួត ឯងចាំមើលមើលអញដឹងទៅរកសង្សារមកពីណាបើរកអត់បានវាដៀលអញងាប់ទៀតណានិយាយមែនអូយអញខាត់ម៉ែទៅចឹកអត់កុហកវាទេ ជីវិតតាំងធ្លាក់ខ្លួនមកពីមុនឈរនៅមុខសួនមានម៉ួយហៅឥឡូវមានណាមកកណ្ដាលព្រៃមានអីរកស៊ីថ្មីដាក់សាកថ្មចល័តហ្មងមានណាអស់ថ្មអីជួលបាននេះដឹងការមានម៉ួយបើស្ងាត់ឈឹងអញ្ចឹងអូអូនអូនចាប់ចាំចាំផ្លែតចាំផ្លែត មិនបង និយាយចឹងទូរស័ព្ទណែអត់ថ្មអត់បើអត់ថ្មនេះសាក់ថ្មចល័តបងមានមានសាក់ថ្មចល័តតែជួលអូនជួល សាកថ្មចល័តមិនមិនទូរស័ព្ទខ្ញុំអត់អត់ថ្មទេខ្ញុំអត់សាកទេ មិនស្មានទូរស័ព្ទអស់ថ្មណាឃើញដើរនិយាយទូរស័ព្ទតាំងពីនោះមកស្មានអស់ថ្មអេមើលអីគេខ្ញុំឈប់រកស៊ីអាហ្នឹងហើយខ្ញុំឈប់ហើយបាត់ខ្ញុំមកខ្ញុំមកដើរសាក់ថ្មចល័តនេះ អត់ទេ អត់ទេអត់មានទេ ប៉ាន់មួយតាខ្ញុំជួល ជួលអីគេជួលជួល សា សាក់ថ្ម ក់ថ្មសាក់ថ្មឯងប៉ុន្តែខ្ញុំជួល អេបើជួលសាក់ថ្មព្រមតែសារអាមុខរបរហ្នឹងខ្ញុំខ្ញុំលាលែងហើយអាអានៅឈរមុខសួន ហេគិតអី គិតអីគេមិន អីបងឯងចេះតែគិតអាក្រក់ខ្ញុំចង់ជួលបងឯងធ្វើសង្សារតែមួយម៉ោងទេទៅរមអត់ ហេជួលមិនអឺឲ្យតម្លៃម៉ានតម្លៃត្រូវគ្នាចេះទៅអីដោយសារតែមិនរកស៊ីនេះអត់ឡើង ទៅបើសិនជាល្អកាត់តម្លៃឲ្យខ្ពស់ ជុំវាយសុទ្ធល្អទៀតហេនិយាយកក់ខ្លះមកកក់5រៀលទៅឥឡូវកក់5រៀលសុខសិតធ្វើឲ្យមកមកមកអែមហ្មង ទៅបើមកឆ្ងាញ់ឲ្យ10រៀល ជុំមានមកមកឆ្ងាញ់ទៀតទៅ មកតោះ ទៅទៅដល់សាកថ្មចល័តអត់មានអាណាសាកហង អឺឲ្យតែមិនខាក់ខ្ញុំវាខឹងវាឈឺចាប់ពួកវាដៀលខ្ញុំ អូតលុយដល់ដល់ហើយ ហេ អូហ្នឹងមែនសង្សារដែលយកមកជួបអញយកមកបញ្ឈឺអញហ៎ហើយហ្នឹងអត់សង្សារហ្នឹងសង្សារគ្នាទេម៉ែធ្វើចឹងម៉ែអាផថប់ទៀតអាប្រមុខដូចថៃកពតម៉ែត្បិតចិត្តអញចឹង ហើយនឹងសង្សារឯងនេះចង់មិញហ្នឹងគ្នាអត់ដឹងធ្វើមិនគ្នាជួលគាត់មកតើគ្នាឲ្យគាត់10ដុល្លារហើយគាត់មកតាមយើងទៅ អូទីផុតហ្នឹងអញយល់ហើយតែពិតអាប្រុសនេះអាប្រុសមុខលុយដឹងអត់មួយខែមួយខែអញចំណាយលើវាច្រើនណាស់ណាបងបន្ទប់ផងថ្លៃវាស៊ីចាយផងអីដឹងអត់មកក៏មួយខែ5កំប៉ុងត្រីខរហូតមីរហូតអោយរហូតហើយវាអត់ស្កប់ស្កល់ទៀតមែនវាចង់បានប្រមាណហ៎ហើយចង់បានប្រមាណទៀតអាមុខថៃកពត អូបងឯងគិតថាបងហ្នឹងនៅស៊ីត្រីខទៀតមែនពងទាប្រៃហ្នឹងទៀតមែនមើលមុខបងឡើងដូចពងទាប្រៃហីហើយបងស្រីណៃមិនទៀតគេមួយថ្ងៃ10រៀលគិតទៅ អូនយល់ហើយប៉ុណ្ណឹងអូនយល់ច្បាស់ហើយឥឡូវបើនិយាយមករវាងត្រីខឲ្យថៃសមុនបើយកមួយណា បងអត់ចង់សម្រេចចិត្តទេប៉ុន្តែពេលដែលបងសម្រេចចិត្តណាបងមិននៅស៊ីត្រីខទៀតទេអត់ស៊ីត្រីសមុនហ្នឹងហើយតោះ តាលុ អត់អីទេបើទៅចោះទៅយកទៅមិត្តភក្តិក្បត់អាសង្សារផិតទៅទៅទៅបាត់ទៅយមើលឯងឯងក្បត់អញឯងទៅពុំអញបែរទៀត